គេត្រូវការសម្លេងភាគច្រើន2ភាគ3នៃប្រទេសសមាជិកទាំងអស់ចំនួន193ប្រទេសរបស់អង្គការសហប្រជាជាតិដើម្បីអាចព្យួរប្រទេសមួយនៅក្រុមប្រឹក្សាសិទ្ធិមនុស្សដែលជាប់ចោទពីបទរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាលក្ខណៈប្រព័ន្ធក្រុមមន្ត្រីការទូតបច្ចឹមលោកបានអះអាងថាគេមានសង្ឃឹមថាអាចនឹងទទួលបានសម្លេងឆ្នោតគ្រប់គ្រាន់ដើម្បីអាចព្យួរប្រទេសរុស្ស៊ីនៅក្រុមប្រឹក្សាសិទ្ធិមនុស្សដែលមានទីតាំងនៅទីក្រុងហ្សឺណែវហើយដែលមានសមាជិកទាំងអស់ចំនួន47ប្រទេសអត្ថបទគម្រោងសេចក្តីសម្រេចចិត្តដែលគេបោះឆ្នោតនៅថ្ងៃនេះគឺបានលើកឡើងអំពីវិបត្តិមនុស្សធម៌ព្រមទាំងការរំលោភបំពានសិទ្ធិមនុស្សនៅអ៊ុយក្រែនបង្កឡើងដោយកងទ័ពរុស្ស៊ីលោកស្រី Linda Thomas-Greenfield ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិបានប្រកាសប្រាប់បណ្ដាញព័ត៌មាន Reuters ថាវាគឺជារឿងចាំបាច់បំផុតដែលពិភពលោកត្រូវតែរួមគ្នាប្រាប់ទៅរុស្ស៊ីឲ្យដឹងថាយើងមិនអនុញ្ញាតឲ្យរុស្ស៊ីធ្វើអំពើព្រៃផ្សៃដោយគ្មានការទទួលទោសកំហុសហើយមកប្រកែកថាខ្លួនគោរពសិទ្ធិមនុស្សនោះឡើយដោយឡែករុស្ស៊ីបានចេញលិខិតគម្រាមប្រទេសសមាជិកអង្គការសហប្រជាជាតិទាំងអស់ថារាល់ការបោះឆ្នោតយល់ព្រមនិងអនុប្រវត្តិនឹងត្រូវភាគីរុស្ស៊ីចាត់ទុកថាជាអំពើអមិត្តមានន័យថាវានឹងមានផលវិបាកទៅលើទំនាក់ទំនងទ្វេភាគីរវាងប្រទេសនោះជាមួយនឹងរុស្ស៊ីនេះបើផ្អែកតាមលិខិតប្រកាសរបស់រុស្ស៊ីដែលបណ្ដាញព័ត៌មាន Reuters បានទទួលគួររំលឹកថាគិតចាប់ពីរុស្ស៊ីបានបញ្ជូនទ័ពធ្វើសង្គ្រាមឈ្លានពាននៅអ៊ុយក្រែនអង្គការសហប្រជាជាតិបានចេញសេចក្តីសម្រេចចិត្តចំនួន2លើកហើយជាមួយនឹងសម្លេងឆ្នោតភាគច្រើនលើសលប់ដើម្បីថ្កោលទោសរុស្ស៊ីព្រមទាំងទាមទារឲ្យរុស្ស៊ីទម្លាក់អាវុធកាលពីថ្ងៃទី3មេសាភាគីអ៊ុយក្រែនបានផ្សព្វផ្សាយរូបភាពសាកសពជនស៊ីវិលអ៊ុយក្រែនប្រមាណជាង400នាក់នៅក្រុងប៊ូឆាដែលខ្លះដេកស្លាប់តាមផ្លូវខ្លះគៀនរបងផ្ទះខ្លះដៃជាប់ចំណងនិងខ្លះទៀតត្រូវគេដុតចោលឆេះមិនអស់ជាដើមនៅចំពោះមុខអង្គប្រជុំនៃក្រុមប្រឹក្សាសន្តិសុខកាលពីថ្ងៃអង្គារទី5មិនិនាលោក Volodymyr Zelensky បានថ្លែងថានេះគឺជាអំពើឧក្រិដ្ឋកម្មសង្គ្រាមដ៏ធ្ងន់ធ្ងរដែលរុស្ស៊ីបានធ្វើមកលើប្រជាជនអ៊ុយក្រែន